ສະໄດມຕໍ່ຄະນີ້ថ្ងៃນີ້ខ្ញុំបង្ហាញລະບຽບដាក់ logo ໃນក្នុង ກຳມິທີ Minecraftster Kite Master ໂດຍຕໍ່ອັກຄະນີ້ສໍາລັບដាក់ວິດີໂອອັນນີ້ຊິວິດີໂອໄດ້ខ្ញុំបានធ្វើមុននេះបន្តិចໃນການສັບສະໄຄບໍ່ຂ້ອຍມາໄດ້ໄປຖືឲ្យລະລົດຈັ່ງບ້ານຈຶ່ງ ដំបូងត្រូវចូលទៅក្នុងពាក្យថានេះអារូបវីដេអូនេះមកតើមកយើងចុចយកវាមកតាមតម្រូវចិត្តដែលយើងចង់បានបន្តមកយើងចុចយកពាក្យមីឌៀពាក្យមីឌៀនេះគឺយើងចូលទៅជ្រើសរើសយកបេកក្រោនមួយហើយទាំងអស់នេះជាបេកក្រោនយើងអាចជ្រើសរើសពួកអីក៏បានបន្តមកគឺយើងខ្ញុំយកពណ៌ផ្កាឈូកនេះ នេះជាបេកក្រោនអញ្ចឹងគឺវាបន្តមកយកពាក្យថា layer នេះអានេះ media នេះ layer បន្តមកយកពាក្យខាងលើនេះមកពាក្យរូបវីដេអូហ្នឹងមកតោះមកយើងចូលទៅជ្រើសរើសរូបភាពមួយនេះក្នុង ដាក់អរូបស្រីស្អាតនេះចុះនេះជារូបស្រីស្អាតមកតាមមកយើងទៅចូលទៅជ្រើសរើសយកនៅ logo មួយយើងចូលទៅក្នុង layer style មកតាមមកចូលក្នុងរូបភាព ចុចពាក្យ all ទៅយក logo ទីថាខ្ញុំចង់បាន logo នេះ ខ្ញុំចុចវាមកបន្តមកខ្ញុំបង្រួមវាឲ្យទួចបន្តិចតែមកខ្ញុំចូលពាក្យយកតែក្រុមនេះមកដើម្បីកាត់កុំឲ្យវាច្បាស់ពេកនេះ save នេះជារៀងយើងចង់បានរៀងមកយើងចុចទៅវាមកតែខ្ញុំយកមូលចុះតែមកយើងបន្ថយពន្លឺវាតិចបាទនេះជា logo ដែលយើងដាក់បន្តមកយើងចូលទៅយក video ចូលកន្លែងដើមមកចូលទៅនេះជា video ដែលយើងយកហើយ video នេះយើងអាច download ពីក្នុង YouTube បានបន្ទាប់ពីយើងយក video រូប logo មកហើយយើងចុចពាក្យថាក្រមា key នេះមកហើយចុចពាក្យ enable បន្ទាប់មកយើងពង្រីកវាធំឲ្យវាទៅស៊ីគ្នាទៅនឹង logo ដែលយើងបានដាក់នេះ ឥឡូវយើងអាចសាក់ play វាបន្តិចមកនេះវាអាចលោតហើយបាទហើយតើមកយើងចូលពាក្យថា layer ដដែលមកហើយយើងយកពាក្យថា tick នេះមិនបាច់សរសេរអក្សរទេខ្ញុំសរសេរថាកូនខ្មែរមិចអានេះឧទាហរណ៍ទេកូនខ្មែររីមិច ទេហត់តាតកូនខ្មែររេមិចតើមកយើងបង្រួមវាតិចមកហើយយើងចូលពាក្យថាចូលពាក្យហ្វុននេះដើម្បីដូរអក្សរដើម្បីយើងដូរអក្សរទេហត់យើងចង់បានអក្សរខាងក្រោមនេះមកមូលបាលីនេះមក ចុចលើវាជាយ៉ាងនេះមកហើយអសវាដូរហើយយើងចង់បានអសហ្វេសផ្សេងយើងអាចទៅសេយើងអាចថិចលើផ្សេងបានខ្ញុំសុដាក់អមមកនេះមកយកមួយនេះអត់សូវស្អាតហ្វុនខ្មែរយើងអត់ដូចហ្វុនអង់គ្លេសដាក់នេះតិចឲ្យធំតិចតែមកយើងចូលទៅក្នុង color ដើម្បីដូរពណ៌វានេះជាកន្លែងតំណាងអក្សរយើងចុចចង់បានពណ៌អីដាក់ពណ៌ក្រហមហើយដាក់ពណ៌នេះចុះបន្ទាប់មកអាខាងក្រោមនេះខ្ញុំដាក់ពណ៌ក្រហមតែមកទៀតអានេះដាក់ពណ៌រៀង
ខតតិចមកឲ្យវាលិចហើយអានេះយើងអានេះសម្រេចសម្រេចទៅតាមយើងទេយើងចង់ដាក់ពុយក៏បានបងប្អូនស្រឡាញ់ថាពណ៌ណាស្អាតដាក់ពណ៌ហ្នឹង ไอ้ดําไปเอาอสอนี่เวโหลดนึงจุดคันนี้จุดเปียเนี่ยโอเวอร์ออลเนี่ยจุดเลือกเวมันนี่ลงโหลดอ่ะพลึบๆๆอันนี้บกตามบ่ายขึ้นนะเอาซอสสะเพลย์ไว้ติ๊กมื้อเนี่ยเนาะเวด่าให้จังงือง่ายสรุปมันเต็มสําหรับดอกโลโก้บกบ้าบุ๊ดๆเอาสะอยู่จําเรียงมาดักมาบอดมา ແລະສາອັດຕຽງຮູບເວອໍຖ້າຍຶກຕຽງເວອໍອາສໍໄດ້ກັນຈັ່ງໄດ້ຕຽງເວມາຕໍ່ມາຈັ່ງສາເພເລເວນີ້ຊິ phim này sử dụng cho mạng Kinemaster và dân trong thuở chơi video thuở chìa đặt logo lại dân cư miền phim này sử dụng không cần xe xoay cho đó bài trang video này miền bản này hay bà miền trong ngọt lấy chẳng ngọt ai không bận xu nó khẳng cao bà khai dòng chắc nhầm năng chùi bạp bằng thảm tiền bà xô mọi con số